ខ្សែប្រយុទ្ធចំណូលថ្មីរបស់ភ្នំពេញក្រោនកីឡាករសញ្ជាតិជប៉ុនមានប្រវត្តិមិនធម្មតាកាលពីព្រឹកមិញនេះក្លឹបបាល់ទាត់ភ្នំពេញក្រោនបានប្រកាសសមាជិកថ្មីរបស់ខ្លួនដែលជំនួសតំណែង Farid Sadat ដែលចាក់ចេញទៅលីកទី2របស់ថៃនោះគឺកីឡាករ Shintaro Shimizu ដែលជាខ្សែប្រយុទ្ធជនជាតិជប៉ុនហើយកីឡាកររូបនេះគឺជាកីឡាករដែលមានវ័យ30ឆ្នាំគេលេងក្នុងតំណែងជាខ្សែប្រយុទ្ធចំតែម្ដង Shintaro Shimizu នេះគឺជាកីឡាករដែលចាប់ផ្ដើមអាជីពរបស់ខ្លួនដំបូងនោះគឺក្នុងកម្រិតវិទ្យាល័យហើយគេបានប្រកបអាជីពមកលីកទី1តែម្ដងនៅឆ្នាំដែល Omiya Adija កំពុងតែឡើងជើងហើយក៏បន្តមកក្លឹបបានធ្លាក់ទៅលេងលីកទី2របស់ក្រុមជប៉ុនផងដែរគេចំណាយពេលជាង10ឆ្នាំនៅទីនោះហើយក៏មានការខ្ចីជើងទៅក្រុមលីកទី2ទី3មួយចំនួនផងដែរដូចជា Fagino Okayama និង FC Rukshu ឆ្នាំ2021ហើយឆ្នាំ2022កន្លងទៅថ្មីថ្មីនេះគេបានចំណាយពេលកន្លះរដូវកាលជាមួយនឹងនគររាជសីមាដែលជាក្រុមលីកកំពូលរបស់ថៃបើតាមការមើលបទពិសោធន៍និងប្រវត្តិរបស់គេនោះភាគច្រើនលេងនៅលីកទី2ទី3របស់ជប៉ុននិងលីកកំពូលរបស់ថៃបើប្រៀបធៀបជាមួយនឹងកីឡាករជប៉ុនភាគច្រើនដែលប្រកបអាជីពនៅកម្ពុជាយើងនេះក៏ធ្លាប់មានដែរតែកម្រិតនៃការលេងគឺត្រឹមសកលវិទ្យាល័យនោះទេតែទោះជាយ៉ាងណាក៏ដោយសម្រាប់វ័យរបស់គេគឺ30ឆ្នាំហើយកាលពីឆ្នាំមុននោះគេលេងជាមួយនឹងនគររាជសីមាគឺលេងបាន14ប្រកួតសុទ្ធចូលទីបាន2គ្រាប់ដូច្នេះភ្នំពេញក្រោនមានកីឡាករជប៉ុន3រូបហើយសម្រាប់រដូវកាលថ្មីនេះគឺមានអូសេតាកាគីយូដៃអូកាវ៉ានិងស៊ីនតារ៉ូស៊ីមីហ្សូនី